ទរទស្សនិកជនជាទីគោរពលោកជំទាវកតិសង្កហបណ្ឌិតម៉ែនសំអនថ្លែងអំណរគុណដល់សប្បុរសជនដែលបានរួមចំណែកការងារមនុស្សធម៌នៅខេត្តស្វាយរៀងលោកជំទាវកតិសង្កហបណ្ឌិតម៉ែនសំអនឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងទំនាក់ទំនងជាមួយរដ្ឋសភាប្រសិទ្ធិនិងអធិការកិច្ចបានទទួលអំណោយសប្បុរសធម៌រួមមានអង្ករ8តោននិងមី250កេសតាមរយៈលោកជំទាវហ៊ុនស៊ីណាតនាព្រឹកថ្ងៃច័ន្ទ100ខែមករាឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រូវនៅថ្ងៃទី20ខែធ្នូឆ្នាំ2021នេះលោកជំទាវបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះសប្បុរសជនដែលបានចូលរួមបរិច្ចាគនៅទ្រព្យធនផ្ទាល់ខ្លួនដើម្បីចូលរួមជាមួយរាជរដ្ឋាភិបាលជាពិសេសជួយដល់ការងារមនុស្សធម៌ក៏ដូចជាជួយដល់ពលរដ្ឋដែលកំពុងជួបប្រទះនឹងការលំបាកក្នុងខេត្តស្វាយរៀងទូរទស្សនិកជនជាទីគោរពអភិបាលខេត្តកំពតបញ្ចប់បញ្ហានឹងក្តីបារម្ភរបស់ប្រជានេសាទនៅក្នុងខេត្តនេះសមុទ្រគឺជាឆ្នាំងបាយជាជង្រុកស្រូវនិងជាជីវិតរបស់ប្រជានេសាទប៉ុន្តែបច្ចុប្បន្នធនធានធម្មជាតិសមុទ្រត្រូវបានបាត់បង់បន្តិចម្ដងដោយសារបញ្ហាផ្សេងៗធ្វើឲ្យប្រជានេសាទជួបការលំបាកដើម្បីជួយសម្រួលដល់ជីវភាពប្រជានេសាទនិងកាត់បន្ថយការបាត់បង់ធនធានសមុទ្រឯកឧត្តមម៉ៅធនិនបានប្រាប់អាជ្ញាធរមន្ត្រីជំនាញពាក់ព័ន្ធនិងប្រជានេសាទត្រូវរួមគ្នាអភិរក្សនិងទប់ស្កាត់រាល់បទល្មើសនេសាទពិសេសមន្ត្រីត្រូវលុបបំបាត់រាល់ភាពអសកម្មផ្សេងៗបង្កការថ្នាំងថ្នាក់ដល់ប្រជានេសាទថ្លែងក្នុងពេលចុះជួបសនេសនាសួរសុខទុក្ខនិងស្វែងយល់ពីបញ្ហាប្រឈមបញ្ហាសំណូមពរតម្រូវការនឹងការដោះស្រាយជូនគ្រួសារប្រជានេសាទប្រមាណជាង1600នាក់ដែលមកពីសហគមន៍នេសាទចំនួន3នៅក្នុងក្រុងបូកគោអាយដាមៃថនិនបានលើកឡើងថាធនធានធម្មជាតិសមុទ្រគឺជាសក្តានុពលមួយដ៏មានតម្លៃសម្រាប់សកម្មភាពសេដ្ឋកិច្ចសង្គមនិងរាជរដ្ឋាភិបាលតែងតែយកចិត្តទុកដាក់គិតគូរខ្ពស់ក្នុងការថែរក្សានិងអភិរក្សដើម្បីបន្តនិរន្តរភាពនិងសម្រួលដល់ជីវភាពប្រជានេសាទនាពេលបច្ចុប្បន្ននិងទៅអនាគតអាយដាមបន្តថាដើម្បីធានាបាននូវនិរន្តរភាពនៃការប្រកបមុខរបរនេសាទរបស់ប្រជានេសាទឲ្យបន្តរក្សាបាននូវទិន្នផលនេសាទសមុទ្រល្អនិងយូរអង្វែងអាជ្ញាធរនិងជំនាញពាក់ព័ន្ធពិសេសប្រជានេសាទទាំងអស់ត្រូវរួមគ្នាទប់ស្កាត់រាល់បទល្មើសនេសាទនៅក្នុងដែនទឹកសមុទ្រខេត្តកំពតឲ្យខានតែបានពិសេសដែនសហគមន៍ត្រូវតែអភិរក្សឲ្យខានតែបានហើយមន្ត្រីជំនាញពាក់ព័ន្ធត្រូវតែលុបបំបាត់រាល់សកម្មភាពនិងភាពអសកម្មរបស់មន្ត្រីដែលធ្វើឲ្យរំខានដល់ការនេសាទនិងការថ្នាំងថ្នាក់ផ្លូវអារម្មណ៍របស់ប្រជានេសាទឲ្យអស់ជាដាច់ខាតនៅក្នុងឱកាសនោះដែរអាយដាម៉ៅធនិនបានដោះស្រាយបញ្ចប់បញ្ហាដែលប្រជានេសាទបានលើកឡើងនិងសំណូមពរជាច្រើនពាក់ព័ន្ធនឹងការអភិវឌ្ឍរបស់ក្រុមហ៊ុននៅក្នុងតំបន់ឆ្នេរដែលបង្កការលំបាកនិងប៉ះពាល់ដល់សកម្មភាពនៃការនេសាទរបស់ប្រជាសហគមន៍ពិសេសការធ្វើឃ្លោងទឹកសម្រាប់ទូកនេសាទចូលចតច្រាំងអាយដាមបានបញ្ជាក់ថាក្នុងនាមរដ្ឋបាលខេត្តនិងក្នុងនាមសមាជិកគ្រួសារប្រជាពលរដ្ឋក្នុងខេត្តកំពតមួយរូបអាយដាមបានខិតខំជំរុញដល់ក្រុមការងារជំនាញពាក់ព័ន្ធនិងអាជ្ញាធរដើម្បីចោះសិក្សាស្វែងយល់ដោះស្រាយតាមភាពជាក់ស្ដែងដើម្បីធ្វើយ៉ាងណាបង្កលក្ខណៈងាយស្រួលដល់ប្រជានេសាទក្នុងការប្រកបរបរសម្រាប់រស់នៅប្រចាំថ្ងៃក្នុងឱកាសនោះអាយដាមក៏បានឧបត្ថម្ភអង្គត្រីខទឹកត្រីទឹកស៊ីអ៊ីវនិងសារ៉ង់ដល់ប្រជានេសាទជាង1600គ្រួសារផងដែរសម្រាប់ព័ត៌មានជាបន្តមន្ទីរធម្មការនិងសាសនាខេត្តបន្ទាយមានជ័យរៀបចំប្រឡងវិញ្ញាបនបត្រថ្នាក់ត្រីតូឯឆ្នាំ2020-2021មន្ទីរធម្មការនិងសាសនាខេត្តបន្ទាយមានជ័យសហការជាមួយសាលាគុនខេត្តទាំងពីរគណៈបានរៀបចំការប្រឡងធម្មវិន័យថ្នាក់ត្រីតូឯដល់សាមណសិស្សនិងសិស្សសរុប1753អង្គអ្នកក្នុងនោះសិស្សជាស្ត្រីមាន159អ្នកសិស្សប្រុសមានចំនួន80នាក់និងបុព្វជិត1513អង្គលោកបៀវឋានប្រធានមន្ទីរធម្មការនិងសាសនាខេត្តបន្ទាយមានជ័យបានបញ្ជាក់ថាការប្រឡងថ្នាក់ត្រីតូឯកនាថ្ងៃនេះមានវិញ្ញាសាប្រឡង4មុខវិជ្ជា
ពេលព្រឹកមានពីរវិញ្ញាសាគឺវិញ្ញាសាប្រជុំកងធរនិងវិញ្ញាសាពុទ្ធបពវត្តពេលរសៀលមានពីរវិញ្ញាសាដែរគឺវិញ្ញាសាព្រះវិន័យនិងសាសនៈសុភិសិទ្ធឯឧត្តមអមរិត្រីអភិបាលខេត្តបន្ទាយមានជ័យថ្លែងពេលចូលរួមបើក វិញ្ញាសាប្រឡងធម្មវិន័យនាវេលាព្រឹកនេះដោយបានកើតសរសើរដល់ព្រះមន្ត្រីសង្ឃសាលាគុណខេត្តសាលាអនុគុណគ្រប់ស្រុកក្រុងជាពិសេសមន្ត្រីមន្ទីរធម្មការនិងសាសនាខេត្តទាំងអស់ដែលបានខិតខំប្រឹងប្រែងចូលរួមជួយបណ្ដុះបណ្ដាលធនធានមនុស្សធនធានព្រះសង្ឃស្របតាមយុទ្ធសាស្ត្រចតុកោណគ្រប់ដំណាក់កាលជាពិសេសក្នុងដំណាក់កាលទី4របស់រាជរដ្ឋាភិបាលនីតិកាលទី6នៃរដ្ឋសភា បានដាក់ចេញគោលនយោបាយអភិវឌ្ឍធនធានមនុស្សបានខ្លាយជាអតិភិបទី1នៅក្នុងគោលដៅយុទ្ធសាស្ត្រអប់រំរបស់រាជរដ្ឋាភិបាលគឺការពង្រឹងគុណភាពវិស័យអប់រំដោយលើកកម្ពស់ចំណេះដឹងសមត្ថភាពគុណធម៌សីលធម៌មនសិការស្នេហាជាតិនិងស្មារតីទទួលខុសត្រូវឯកឧត្តមអមរិត្រីបន្តថាដំណើរការប្រឡងនេះជាដំណាក់កាលមួយដ៏សំខាន់សម្រាប់បេក្ខសមណសិស្សបេក្ខជនគ្រប់ព្រះអង្គគ្រប់រូប ដែលបានខិតខំរៀនសូត្រអស់រយៈពេល1ឆ្នាំដើម្បីវាស់ស្ទង់និងបង្ហាញពីសមត្ថភាពចំណេះដឹងក្នុងការប្រឡងនេះប្រកបដោយគុណភាពខ្ពស់ដែលកើតចេញពីឆន្ទៈនិងការព្យាយាមសង្វាតរៀនសូត្ររបស់សាមណសិស្សនិងសិស្សគ្រប់ព្រះអង្គគ្រប់រូបសូមបញ្ជាក់ថាក្នុងថ្ងៃប្រឡងនាពេលនេះឯកឧត្តមឧបនាយករដ្ឋមន្ត្រីកែកំយ៉ាននិងលោកជំទាវឯកឧត្តមសសុខានិងលោកជំទាវតាមរយៈព្រះខែមញ្ញារ៉េនស៊ីណាត ព្រះរាជាគណៈថ្នាក់កិត្តិយសទីប្រឹក្សាផ្ទាល់ព្រះមេគុណខេត្តមានសទ្ធាជ្រះថ្លាជួយឧបត្ថម្ភចង្ហាន់ចំនួន 2,000 ប្រអប់ទឹកបរិសុទ្ធ 200 យួរភេសជ្ជៈ 10 កែសរុបថវិកាចំនួន 4,146 ដុល្លារសហរដ្ឋអាមេរិក អញ្ញាធោះខេត្តបន្ទាយមានជ័យដាំកូនឈើនៅតាមព្រំប្រទល់ដីព្រៃលិចទឹកតំបន់3បឹងទន្លេសាបក្នុងឃុំប្រាសាទស្រុកព្រះនេត្រព្រះកូនឈើចម្រុះសរុប4460ដើមមានដើមឫស្សីថ្នោតនិងរាងទឹកត្រូវបានអាយ៉ាដាំលៀងមនីរិទ្ធរដ្ឋលេខាធិការក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង រួមជាមួយអាយ៉ាដាំខេងសុំប្រធានក្រុមប្រឹក្សាខេត្តអាយ៉ាដាំអមរិត្រីអភិបាលខេត្តបន្ទាយមានជ័យព្រមទាំងមន្ត្រីរាជការតាមបន្ទាយអង្គភាពក្រុងស្រុកកងកម្លាំងនិងយុវជនបានចោះដាំលើផ្ទៃដីដែលបានទន្ទ្រានកាន់កាប់ហើយត្រូវបានដកហូតជាកម្មសិទ្ធិរបស់រដ្ឋវិញនៅតាមព្រំប្រទល់ដីព្រៃលិចទឹកតំបន់2និងតំបន់3បឹងទន្លេសាបត្រង់ចំណុចភូមិសាស្ត្រកោះដាច់ ភូមិបាត់ត្រង់ឃុំប្រាសាទស្រុកព្រះនេត្រព្រះខេត្តបន្ទាយមានជ័យយោងតាមអនុក្រឹត្យលេខ 197អនុក្របកបានកំណត់ព្រៃលិចទឹកតំបន់3បឹងទន្លេសាបក្នុងភូមិសាស្ត្រខេត្តបន្ទាយមានជ័យមានទំហំ 12,279 ហិកតានិងមាន 48 នាយកការ តាមការស្រាវជ្រាវរបស់មន្ត្រីកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តបន្ទាយមានជ័យបានរកឃើញអ្នកទន្ទ្រានជោគដីព្រៃនៅតំបន់ 3 ចំនួន 11 ទីតាំងស្មើនឹងផ្ទៃដីប្រមាណ5,350 ហិកតាក្នុងឃុំចំនួន 2 នៅស្រុកព្រះនេត្រព្រះក្នុងនោះរដ្ឋបាលខេត្តបន្ទាយមានជ័យបានដកហូតយកមកវិញអស់ហើយនិងកំពុងស្រាវជ្រាវតាមចាប់អ្នកទន្ទ្រានយកដីព្រៃនៅតំបន់ 3 យកមកដាក់ទោសទៅតាមច្បាប់ផងដែរក្រោយពីដកហូតពីអ្នកទន្ទ្រានយកដីនៅតំបន់ 3 រួចមកឯកឧត្តមអមរិត្រីបានដឹកនាំមន្ត្រីតាមមន្ទីរអង្គភាពក្រុងស្រុកកងកម្លាំង និងយុវជនយកដើមឈើចម្រុះចំនួន4,460ដើមដើមឫស្សី1,060ដើមថ្នោត1,800គ្រាប់ដើមរាងទឹក1,300ដើមយកមកដាំដុះឡើងវិញនៅលើតំបន់3បឹងទន្លេសាបនៅចំណុចស្រុកព្រះនេត្រព្រះនេះឯកឧត្តមអមរិត្រីបានលើកឡើងថា ជាផែនការបន្តអាជ្ញាធរនឹងបន្តដាំកូនឈើឲ្យបានពេញផ្ទៃដីដែលបានដកហូតមកជាសម្បត្តិរដ្ឋវិញនៅក្នុងដីតំបន់3តំបន់បឹងទន្លេសាបនេះឯកឧត្តមបញ្ជាក់ថាក្រោយបទបញ្ជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសម្តេចតេជោហ៊ុនសែនក្រុមការងារចម្រុះស្រាវជ្រាវតាមគោលដៅទាំង3ក្នុងភូមិសាស្ត្រស្រុកព្រះនេត្រព្រះរកឃើញមានការរំលោភចូលអាស្រ័យផលពីប្រជាពលរដ្ឋ 432,834 ហិកតា
ប្រធានសមាគមរាជសីនាំយកអំណោយប្រគល់ជូនថ្នាក់ដឹកនាំខេត្តឧត្តរមានជ័យ លោកសោមសារឿនប្រធានសមាគមអរិយសីនិងអេយុដមទេពយុទ្ធីប្រធានក្រុមប្រឹក្សាយោបល់បានដឹកនាំសមាជិកសមាជិកាសមាគមអរិយសីចូលជួបសម្ដែងការគួរសមជាមួយលោកខិនញៀនអភិបាលរងខេត្តឧត្តរមានជ័យព្រមទាំងនាំយកគ្រឿងឧបភោគបរិភោគប្រគល់ជូនសម្រាប់គត់គង់ប្រជាប្រដ្ឋក្នុងករណីចាំបាច់លោកសោមសារឿនបានលើកឡើងថាចក្រភពវិស័យរបស់សមាគមអរិយសី គឺការរួមចំណែកជាមួយរដ្ឋាភិបាលកម្ពុជាក្នុងការលើកស្ទួយសកម្មភាពមនុស្សធម៌ដោយចូលលើស្មារតីគិតគូរយកចិត្តទុកដាក់ចំពោះប្រជាពលរដ្ឋគ្រប់រូបនិងគ្រប់ទីកន្លែងទាំងអស់ដែលមានជីវភាពខ្វះខាតពិសេសផ្ដោតលើអត្តន័យខ្មែរជួយខ្មែរក្នុងជំនួបនេះលោកខិនញៀនក៏បានថ្លែងអំណរគុណសមាគមរាជសីដែលបានឧបត្ថម្ភគាំទ្រដល់រដ្ឋាភិបាលខេត្តឧត្តរមានជ័យ ក្នុងការរួមចំណែកជួយផ្គត់ផ្គង់នៅដំណើរការផ្សេងៗជាពិសេសចែកជូនប្រជាពលរដ្ឋដែលមានជីវភាពខ្វះខាតដែរទាំងនេះគឺជាវប្បធម៌ដ៏ល្អមួយបង្ហាញពីទឹកចិត្តយ៉ាងល្អប្រពៃក្នុងការចែករំលែកចេះជួយគ្នាក្នុងគ្រាជួបទុក្ខលំបាកនិងការជួយចំគោលដៅចំពោះប្រជាពលរដ្ឋខ្វះខាតចំពោះអំណាចដែលបាននាំមកផ្ដល់ជូនរដ្ឋាភិបាលខេត្តឧត្តរមានជ័យនាពេលនេះរួមមានអង្គការចំនួន2តោនមី50កេះត្រីខកំប៉ុង ទឹកត្រី50យួរទឹកស៊ីអ៊ូវ50យួរទឹកសុទ្ធ100យួរអាកុល10កានម៉ាស់10000ម៉ាស់ម៉ាស៊ីនសម្រាប់មេរោគ1គ្រឿងដែលសរុបជាទឹកប្រាក់ប្រមាណ20លានរៀល សមាគមរាជសីប្រកាសតែងតាំងប្រធានក្រុមប្រឹក្សាយោបល់និងសមាជិកសមាជិកាសាខាប្រចាំខេត្តឧត្តរមានជ័យសមាគមរាជសីបានរៀបចំពិធីប្រកាសតែងតាំងប្រធានក្រុមប្រឹក្សាយោបល់និងថ្នាក់ដឹកនាំសមាគមរាជសីប្រចាំសាលាខេត្តឧត្តរមានជ័យបន្ទាប់ពីទទួលបានការប្រកាសតែងតាំងជាផ្លូវការពីសមាគមរាជសីរួចមក លោកកៅឋានៈប្រធានសមាគមរាជសីសាខាខេត្តឧត្តរមានជ័យបានបដិញ្ញាចិត្តនិងខិតខំប្រឹងប្រែងស្វែងរកដៃគូសហការទាំងនៅក្នុងខេត្តក៏ដូចជានៅទូទាំងប្រទេសជាពិសេសសប្បុរសជនជាតិនិងអន្តរជាតិដើម្បីរួមចំណែកលើកស្ទួយការងារមនុស្សធម៌និងពង្រឹងអនុភាពរបស់សមាគមឲ្យកាន់តែរីកចម្រើនឡើងថែមទៀតលោកសោមសរឿនប្រធានសមាគមរាជសីបានលើកឡើងថា គោលបំណងរបស់សមាគមរាជសីគឺរួមចំណែកជាមួយរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់សម្ដេចតេជោហ៊ុនសែនក្នុងការលើកស្ទួយសកម្មភាពមនុស្សធម៌ដោយគិតគូរយកចិត្តទុកដាក់ចំពោះប្រជាពលរដ្ឋគ្រប់រូបនិងគ្រប់ទីកន្លែងទាំងអស់ដែលមានជីវភាពខ្វះខាតលោកក៏បានផ្ដាំផ្ញើដល់ប្រធានសមាគមសាខាខេត្តឧត្តរមានជ័យនិងគ្រប់ខេត្តត្រូវតែប្រឹងប្រែងនិងយកចិត្តទុកដាក់បង្កើនការអនុវត្តសកម្មភាពការងារមនុស្សធម៌របស់ខ្លួនឲ្យរ
ប្រសាររវាងថ្នាក់ដឹកនាំសមាគមនិងថ្នាក់ដឹកនាំក្រុមប្រឹក្សាយោបល់សមាគមតាមរាជធានីខេត្តនានាក្នុងគោលដៅធ្វើឲ្យសម្រេចបានជោគជ័យនៃចក្ខុវិស័យនិងបេសកកម្មរួមរបស់សមាគមប្រកបដោយចីរភាព សម្រាប់ព័ត៌មានជាបន្តកម្ពុជារួមកម្លាំងគ្នាគាំទ្រព្រឹត្តិការមហោស្រពសិល្បៈអន្តរជាតិអង្គរក្នុងខេត្តសៀមរាបកម្ពុជាបានធ្វើការងាររួមគ្នាដើម្បីគាំទ្រខេត្តសៀមរាបខណៈដែលទីក្រុងនៃខេត្តមួយនេះអបអរឋានៈរបស់ខ្លួនជាទីក្រុងវប្បធម៌អាស៊ានឆ្នាំ2020ឆ្នាំ2022 នេះបញ្ជាក់តាមការឲ្យដឹងពីអ្នករៀបចំព្រឹត្តិការណ៍មហោស្រពសិល្បៈអន្តរជាតិអង្គរលោក Aaron Carpen ជា Artistic Director នៃមហោស្រពសិល្បៈអន្តរជាតិអង្គរបានកោតសរសើរចំពោះក្រសួងវប្បធម៌និងវិចិត្រសិល្បៈនៃព្រះរាជាណាចក្រកម្ពុជានិងរដ្ឋបាលខេត្តសៀមរាបអ្នករៀបចំព្រឹត្តិការណ៍វប្បធម៌ដើម្បីអបអរទីក្រុងសៀមរាបជាទីក្រុងវប្បធម៌អាស៊ានឆ្នាំ 2020ឆ្នាំ 2022ក៏ដូចជាសាធារណជនទូទៅ និងអ្នកឧបត្ថម្ភព្រឹត្តិការណ៍ទាំងអស់ដែលបានធ្វើឲ្យព្រឹត្តិការណ៍មហោស្រពសិល្ពៈអន្តរជាតិអង្គរលើកដំបូងនេះបញ្ចប់ទៅបានជោគជ័យក្នុងពេលបើកព្រឹត្តិការណ៍នេះលោកចំទាវប៉ែនមនីមករារដ្ឋលេខាធិការក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានថ្លែងថា
ស្រុកសៀមរាបជាទីក្រុងទី 6ដែលបានដាក់ជាទីក្រុងវប្បធម៌អាស៊ាន ការសម្រេចជ្រើសរើសក្រុងសៀមរាបជាទីក្រុងវប្បធម៌អាស៊ានពុំមែនជាការចៃដន្យឡើយត្បិតសៀមរាបគឺជាអតីតរាជធានីនៃចក្រភពខ្មែរចាប់ពីសតវត្សទី 9ដល់ទី 15ដែលមានប្រាង្គប្រាសាទដ៏ស្កឹមស្កៃចំពោះមុខយើងជាសក្ខីភាពនិងជាខេត្តសម្បូរទៅដោយមរតកវប្បធម៌តែរូបីនិងអរូបីដែលជាទិសដៅទេសចរណ៍វប្បធម៌ដ៏ល្បីល្បាញនៅអាស៊ីអាគ្នេយ៍នេះក្នុងព្រឹត្តិការណ៍រយៈពេល 3ថ្ងៃដែលបានធ្វើឡើងកន្លងមកនេះរួមមានការសម្ដែងសិល្បៈដោយមានការចូលរួមពីសិល្បករសិល្បៈការនីជាច្រើនរួមទាំងតន្ត្រីករវិចិត្រករអ្នកនិពន្ធនិងអ្នករបាំជាដើមយោងតាមលោកខាផែនបានបានដឹងថាព្រឹត្តិការណ៍ដ៏លេចធ្លោបំផុតមួយក្នុងចំណោមព្រឹត្តិការណ៍ផ្សេងៗគឺការបង្ហោះខ្លែងប្រពៃណីកម្ពុជាដែលហៅថាខ្លែងឯកខ្មែរដែលបានទាក់ទាញចំណាប់អារម្មណ៍ពីអន្តរជាតិលោកខាផែនមានប្រសាសន៍ថាមហោស្រពសិល្បៈអន្តរជាតិអង្គរជាព្
ដើម្បីប្រមូលផ្ដុំកម្លាំងសាមគ្គីកម្ពុជារួមគ្នាក្រោយឆ្លងកាត់ឧបសគ្គដ៏វែងឆ្ងាយរួចមកវាក៏ជាឱកាសដ៏ល្អផងដែរក្នុងការបង្ហាញបេតិកភណ្ឌវប្បធម៌ដ៏សម្បូរបែបរបស់កម្ពុជាទាំងនៅក្នុងស្រុកនិងនៅលើឆាកអន្តរជាតិ ក្នុងពេលបិទព្រឹត្តិការណ៍អបអរក្រុងសៀមរាបជាទីក្រុងវប្បធម៌អាស៊ានជាផ្លូវការឯកឧត្តមហាប់ទូចរដ្ឋលេខាធិការក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានមានប្រសាសន៍ថាការរៀបចំព្រឹត្តិការណ៍វប្បធម៌នេះពិតជាមានសារៈសំខាន់ណាស់នៅក្នុងពេលដែលពិភពលោកទាំងមូលនៅបន្តប្រឈមមុខនឹងការរីករាលដាលនៃជំងឺកូវីដ-19 ដើម្បីបង្កើនការយល់ដឹងនិងលើកទឹកចិត្តឲ្យប្រជាជនទូទាំងប្រទេសចូលរួមលើកស្ទួយកិច្ចការអភិរក្សនិងអភិវឌ្ឍ
ដំណើរការប្រទេសឡើងវិញក្នុងគ្រប់វិស័យ ក្រុមហ៊ុន Cambodian Arts and Festival Enterprise Co Ltd បានរៀបចំផែនការរួចរាល់ហើយសម្រាប់ព្រឹត្តិការណ៍មហោស្រពឆ្នាំក្រោយដែលគ្រោងរួមបញ្ចូលទាំងកម្មវិធីតន្ត្រី Mozart នៅក្នុងគម្រោងល្ខោន Opera Angkor ដែលមានការសម្ដែងសិល្បៈតន្ត្រីដោយតន្ត្រីករ Classic អន្តរជាតិជាច្រើនរូប កសិកម្មហាងពិភពបន្លែផ្លែឈើធម្មជាតិខេត្តមណ្ឌលគិរីបង្ហាញលក្ខណៈពិសេសបន្លែផ្លែឈើត្រីសាច់និងផលិតផលច្រើនទៀតដែលកំពុងដាក់លក់រាល់ថ្ងៃទទួលបានការគាំទ្រខ្លាំងហាងពិភពបន្លែផ្លែឈើធម្មជាតិខេត្តមណ្ឌលគិរីបានដាក់សម្ពោធឲ្យដំណើរការនៅសាខាថ្មីរបស់ខ្លួនដោយសារតែទទួលបានការគាំទ្រខ្លាំងពីអតិថិជននិងដោយសារតែផ្សារមួយនេះ ប្រមូលទិញតែផលិតផលធម្មជាតិរបស់ខ្មែរលក់តែកសិផលធម្មជាតិរបស់ខ្មែរដើម្បីឲ្យកាន់តែមានទំនុកចិត្តក្រុមអ្នកជំនាញខាងកសិកម្មបានបង្ហាញលក្ខណៈពិសេសបន្លែផ្លែឈើត្រីសាច់និងផលិតផលជាច្រើនទៀតដែលកំពុងតែដាក់លក់រាល់ថ្ងៃដល់សាធារណជនតាមរយៈការបើកសម្ពោធជាផ្លូវការនៅសាខាថ្មីដែលមានទីតាំងផ្ទះលេខ9A20ផ្លូវលេខ133ផ្លូវការរំទឹករំខាងក្រោយអនុវិទ្យាល័យបាទុ តាមការបញ្ជាក់ពីលោកស្រីមួយវលៈដែលជាម្ចាស់ហាងបាននិយាយថាផលិតផលដែលបានដាក់លក់ក្នុងហាងទាំងអស់បានប្រមូលកសិផលពិតៗមានប្រភពច្បាស់លាស់ដាំដុះដោយចំការយើងផ្ទាល់ពីសួនបន្លែធម្មជាតិមួយរ៉ាដូខេត្តមណ្ឌលគិរីដោយនៅក្នុងនោះក្រុមការងារលើជំនាញកសិកម្មបានចុះទៅដល់ចំការដែលមានការដាំដុះបន្លែផ្លែឈើធម្មជាតិក្នុងនោះដែរបានចងក្រងជាភ្នាក់ងារដាំបន្លែផ្លែឈើតាមលក្ខណៈបច្ចេកទេសត្រឹមត្រូវសម្រាប់ផ្គត់ផ្គង់មកទីផ
មីទើបអាចយកមកដាក់លក់ក្នុងហាងបានដោយបានប្រកាន់ភ្ជាប់នៅគោលការណ៍ជាធំមួយគឺកសិផលជាតិគិតពីសុខភាពជាចម្បងនិយាយជារួមដើម្បីធានាសុវត្ថិភាពនិងទំនុកចិត្តខ្ពស់ព្រោះរាល់កសិផលទាំងអស់ដាក់លក់ក្នុងហាងត្រូវបានតាមដានត្រួតពិនិត្យតាំងពីកន្លែងដាំដុះរហូតដល់កន្លែងវេចខ្ចប់តែម្ដងដោយស្របតាមគោលការណ៍ដាំដុះធម្មជាតិលោកស្រីលើកឡើងបន្ថែមថាមានបងប្អូនខ្មែរបានគាំទ្រជាខ្លាំងដោយពួកគាត់បានមកទិញផ្ទាល់ហើយអ្នកខ្លះបានកម្មង់ទិញតាមទូរស័ព្ទជាដើមនៅក្នុងឱកាសពិសេសបុណ្យណូអែលក៏ដូចជាការសម្ពោធហាងថ្មីរបស់ហាងពិភពបន្លែផ្លែឈើធម្មជាតិខេត្តមណ្ឌលគិរីរបស់ហាងក៏មាន
ការបញ្ចុះតម្លៃពិសេសទៅលើបន្លែនិងត្រីសាច់គ្រប់ប្រភេទរហូតដល់ 30% ដែលមានរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី20 21 22ខែធ្នូឆ្នាំ2021ទូរទស្សនិកជនជាទីគោរពហាងផ្លែឈើស្រីមុំផ្ដល់ជូនអំណោយអនុស្សាវរីយ៍ដល់អតិថិជនដើម្បីរួមចំណែកអបអរសាទរក្នុងឱកាសឆ្នាំថ្មីឆ្នាំសកល2022ខាងមុខនេះស្របពេលដែលឆ្នាំថ្មីឆ្នាំសកលឆ្នាំ2022ជិតឈានចូលមកដល់ក្នុងពេលឆាប់ៗខាងមុខនេះហាងផ្លែឈើស្រីមុំដែលអតិថិជនតែងតែទទួលស្គាល់ថាជាហាងដែលនាំយកនៅផ្លែឈើមានគុណភាពល្អយកមកលក់នោះបានរៀបចំកម្មវិធីបញ្ចុះតម្លៃពិសេសនិងមានការផ្តល់ជូនអំណោយអនុស្សាវរីយ៍ដល់អតិថិជនដើម្បីចូលរួមអបអរឆ្នាំថ្មីឆ្នាំសកលនិងថ្លែងអំណរគុណដល់អតិថិជនរបស់ខ្លួនដែលបានផ្តល់ការជឿទុកចិត្តនិងគាំទ្រឲ្យអាជីវកម្មមួយនេះដំណើរការកាន់តែរីកចម្រើនពីមួយថ្ងៃទៅមួយថ្ងៃតាមអ្នកស្រីអោមស្រីមុំម្ចាស់ហាងផ្លែឈើស្រីមុំបានបានដឹងថាបច្ចុប្បន្នក្រោមការដឹកនាំរបស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាបានធ្វើឲ្យប្រទេសជាតិមានសុខសន្តិភាពនិងការអភិវឌ្ឍលើគ្រប់វិស័យបើទោះជានៅមានការប្រឈមខ្លះៗពីវិបត្តិជំងឺ COVID-19 យ៉ាងណាក្តីជាមួយនេះដើម្បីចូលរួមអបអរឆ្នាំថ្មីឆ្នាំសកលដែលនឹងឈានចូលមកដល់ខាងមុខនេះហាងផ្លែឈើស្រីមុំទាំងពីរសាខានៅរាជធានីភ្នំពេញបានរៀបចំកម្មវិធីបញ្ចុះតម្លៃពិសេសនិងផ្តល់ជូនអំណោយអនុស្សាវរីយ៍ដល់អតិថិជនដែលបានមកដល់ហាងផ្ទាល់រួមមានផ្លែឈើនិងភេសជ្ជៈដែលមានគុណភាពល្អដើម្បីថ្លែងអំណរគុណដល់អតិថិជនដែលបាននិយមគាំទ្រនិងចូលចិត្តទទួលទានផ្លែឈើពីហាងផ្លែឈើស្រីមុំដែលចេះតែមានការកើនឡើងឥតឈប់ឈរនោះអ្នកស្រីបញ្ជាក់ថាការដែលហាងផ្លែឈើស្រីមុំទទួលបានការគាំទ្រពីអតិថិជនជាច្រើនបែបនេះដោយសារតែហាងរក្សាបាននូវគោលការណ៍ប្រកាន់ខ្ជាប់នូវភាពស្មោះត្រង់លើរាល់ផលិតផលដែលនាំយកមកលក់ធានាបាននូវផលិតផលភេសជ្ជៈនិងផ្លែឈើដែលមានគុណភាពខ្ពស់និងតម្លៃសមរម្យផងដែរនៅក្នុងឱកាសបុណ្យសកលនាថ្ងៃខាងមុខនេះគឺយើងខ្ញុំហាងស្រីមុំទាំងពីរសាខាចាសសូមជូនពរដល់អតិថិជនទាំងអស់គ្នារស់ស៊ីមានបានចាសហើយក៏កុំភ្លេចអញ្ជើញមកហាងស្រីមុំទាំងអស់គ្នាដែរពីព្រោះថាឥឡូវនេះកាដូកំពុងតែរងចាំអតិថិជនទាំងអស់គ្នាហើយនេះដើម្បីជួយយកទៅជូនអ្នកជាទីស្រឡាញ់របស់បងប្អូនទាំងអស់គ្នាចា៎ហើយផ្លែឈើក៏ដូចក្នុងដែរគឺមានគ្រប់មុខទាំងអស់ចា៎អ្នកស្រីអោមស្រីមុំបានបានដឹងថាទោះបីបច្ចុប្បន្នប្រទេសកម្ពុជានៅតែមានការប្រឈមនឹងវិបត្តិជំងឺ COVID-19 យ៉ាងណាក្តីក៏មិនបានចេះឥទ្ធិពលអវិជ្ជមានដល់អាជីវកម្មហាងផ្លែឈើរបស់អ្នកស្រីឡើយដោយសារតែផ្លែឈើគឺជាតម្រូវការចាំបាច់របស់អតិថិជនសម្រាប់ទទួលទានដែលអាចផ្ដល់អត្ថប្រយោជន៍ជាច្រើនចំពោះសុខភាពរបស់ពួកគាត់ក្នុងការពង្រឹងប្រព័ន្ធការពាររាងកាយប្រឆាំងនឹងការឆ្លងជំងឺផ្សេងៗម្យ៉ាងទៀតអ្នកស្រីក៏បានអំពាវនាវដល់អតិថិជនទាំងអស់ឲ្យបន្តជួយគាំទ្រហាងផ្លែឈើស្រីមុំបន្ថែមទៀតពីព្រោះហាងបាននាំយកផ្លែឈើដែលមានគុណភាពពីកសិករក្នុងស្រុកផ្ទាល់យកមកលក់ដែលនេះក៏ជាការចូលរួមចំណែកជួយលើកស្ទួយដល់ជីវភាពប្រជាកសិករផងដែរលោកលោកស្រីទូរទស្សនិកជនទីគោរពព័ត៌មានជាតិពេលល្ងាចនៅពេលនេះបាទដល់ទីបញ្ចប់ជាបន្តសូមអញ្ជើញទស្សនាព័ត៌មានអន្តរជាតិនៅពេលនេះយើងខ្ញុំទាំងពីរនាក់រួមទាំងក្រុមការងារសូមអរគុណសូមជម្រាបលា